មើលកាយគេងលឹកនឹងមកដៃគូទៅខានជួបយូរជាង10ឆ្នាំផ្លាយជួបគ្នាបើមួយថ្ងៃយើងត្រូវគ្នាកាយវិចបំវិចបងវាយដូចជារឿងអេចាដៃកាន់សក្តានុពលនឹងក៏រងផ្លែស្វាយយើងត្រូវញៀនទុកចិត្តជាមួយដៃនេះជារឿងពិតនៃជីវិតរៀលឡាយស្ដាប់សូរសៀងខ្ញុំស្រ័យអធិប្បាយការទ្រង់នោះកាត់ក្មេងយើងសផ្ញើមិនគូថាជីវិតត្រាចរគាត់រឿងជីវិតជូរចត់ស្រមោគ្មានជាតិចេះដោយស្លោអត់ខ្នងខំរកខែតកាយអត់តម្រៃកូននៅខ្មែរម៉ែអើយនៅខៃសូមផ្ញើគំនិតតាមស្បៃរីករាយស្ដាប់ហើយមានសេរីស្ដី